ចាសសូមជម្រាបសួរអស់លោកអ្នកនាងស្វាគមន៍មកកាន់ព័ត៌មានខ្លីពីឆាណែល YouTube IMATT សម្រាប់ព័ត៌មានទី1នេះដែរគេដាក់ចំណងជើងថាពិតជាមិនធម្មតានោះទេសម្រាប់របស់ម៉ាក់សែងសូនីតានៅពេលដែលនាងក្រុងឈុកចាក្រុងឈុតព្រះនាងនេះមើលទៅគឺពិតជាស្អាតខ្លាំងណាស់ជាជាថែអស់លោកអ្នកនាងក៏ដូចជាប្រិមិត្តបន្តិចអ្នកនោះទេដែលបានស្គាល់ពីតារាសម្ដែងស្រីស្រស់រូបស្អាតចាគឺកញ្ញាម៉ាក់សែងសូនីតាហៅតូតាដែលកំពុងតែទទួលបាននៃការគាំទ្រខ្លាំងទៅលើសមត្ថភាពសម្ដែងរបស់នាងជាពិសេសគឺនៅក្នុងរឿងកូនពស់កេងកងដែលកំពុងតែចាក់បញ្ចាំងតែម្ដងគណៈពេលដែលតារាសម្ដែងស្រីដែលមានប្រជាប្រិយភាពនិងជាថកែវ័យក្មេងកញ្ញាតូតាកំពុងតែកាប់លុយស្ទើរតែវិស័យជាគ្រប់វិស័យហើយនោះសំបីតែរូបសម្រស់របស់នាងក៏ត្រូវបានគេតាមដានមិនរំលងពីក្រសែភ្នែកទស្សនិកជនឡើយជាស្ដែងការពីចាស់យប់មិញនេះក៏មានរូបភាពជាច្រើនសន្លឹកត្រូវបានបង្ហោះចេញពីគណនី Facebook ផ្លូវការរបស់ម៉ាក់សែងសូនីតាជាមួយនឹងការក្រងនៅឈុតព្រះនាងនេះដែលធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយនៅក្នុងនោះដែរគេសង្កេតឃើញថារូបសម្រស់របស់តូតាពិតជាស្អាតសមសួនពិតជានារីខ្មែរតែម្ដងនៅពេលដែលនាងក្រុងនៅសម្លៀកបំពាក់បែបនេះគួរឲ្យដឹងផងដែរថានេះជាលើកទី1ហើយដែលតារាសម្ដែងស្រីដែលមានប្រជាប្រិយភាពរូបនេះក្រុងនៅឈុតបែបនេះព្រោះនាងពេលកន្លងមកម៉ាក់សែងសូនីតាធ្លាប់តែក្រុងនៅឈុតបែបកូនក្រមុំនិងសម្លៀកបំពាក់ប្រពៃណីខ្មែរតែប៉ុណ្ណោះចាស់ចឹងលោកអ្នកតាមដានមើលជាមួយនឹងរូបភាពប៉ុន្មានសន្លឹកនេះទៅគឺឃើញថាស្រស់ស្អាតខ្លាំងតែម្ដងចាទាំងទឹកមុខក៏ដូចជាសម្លៀកបំពាក់ការតុបតែងនេះគឺស្រស់ស្អាតមែនទែនចាតូតាចាចឹងឥឡូវនេះយើងក៏លេចមកមើលព័ត៌មានមួយទៀតចាដែលតាក់ទងទៅនឹងចាកញ្ញាណាក់ស្រីណាវិញម្ដងចាចឹងដាក់ចំណងជើងថាណាក់ស្រីណាគឺត្រូវបានគេចាឲ្យចូលរួមប្រកួតនៅក្នុងកម្មវិធីមួយបង្ហាញពីវប្បធម៌ខ្មែរនៅលើទឹកដីកាណាដាបច្ចុប្បន្ននេះគេសង្កេតឃើញថាកញ្ញាណាក់ស្រីណាដែលជាតារាស្រីដែលមានប្រជាប្រិយភាពមួយរូបហាក់បីដូចជាមានការឡើងកោតយ៉ាងខ្លាំងមិនថាអាជីពជាពិធីការនីឬក៏ការថតម៉ូដឲ្យសម្អាងការនោះទេគឺមានភាពកកកប់តែម្ដងលើពីនេះបើនិយាយពីសម្រស់របស់នាងវិញកាន់តែលេចធ្លោនិងទាក់ទាញយ៉ាងខ្លាំងជាពិសេសរាល់ពេលដែលក្រុងនៃឈុតប្រពៃណីបុរាណខ្មែរម្ដងតារាស្រីរូបនេះគឺធ្វើឲ្យ fan ស្ទើរតែភ្លឹកស្មារតីព្រោះតែរូបសម្ផស្សដ៏ស្រស់ស្អាតភីរបស់នាងស្រាប់តែពេលថ្មីៗនេះលេចលឺនៅដំណឹងដ៏គួរឲ្យរំភើបមួយសម្រាប់អ្នកស្រីណែនិងជាកិត្តិយសតំណាងឲ្យប្រទេសកម្ពុជាផងដែរស្របពេលដែលតារាសកលសង្គមរូបនេះនឹងអញ្ជើញឲ្យមានវត្តមានក្នុងការប្រកួតប្រជែងនៅលើឆាកអន្តរជាតិមួយក្នុងទីក្រុងតូរ៉ន្តូទឹកដីប្រទេសកាណាដាក្នុងនោះដែរយោងតាមប្រភពបានបញ្ជាក់ថាតារាស្រីតំណាងឲ្យប្រទេសខ្មែររូបនេះនឹងចូលរួមនៅក្នុងកម្មវិធីប្រកួតបវរកញ្ញាពិភពលោក Miss United Nations International Pageant ប្រចាំឆ្នាំ2019គួរបញ្ជាក់ថាកម្មវិធីដ៏អស្ចារ្យនេះជាការប្រកួតការដើរម៉ូដជាពិសេសបង្ហាញពីសម្លៀកបំពាក់បែបប្រពៃណីប្រចាំប្រទេសនីមួយៗដែលជាពេលដែលអ្នកស្រីណែអាចបង្ហាញនូវវប្បធម៌ដ៏សម្បូរបែបនិងអស្ចារ្យរបស់ព្រះរាជាណាចក្រកម្ពុជាទៅឲ្យជាតិសាសន៍ដទៃបានស្គាល់កាន់តែច្បាស់ចំណាំមិញតាមរយៈគណនី Facebook របស់ស្រីណែក៏បានបង្ហោះសារដែលមានអត្ថន័យថារូបនាងសន្យាថានឹងព្យាយាមខំប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីទទួលបានចា៎ថែមទាំងបង្ហាញនូវស្មារតីយ៉ាងមោះមុតក្នុងការបើកបង្ហាញពីវប្បធម៌ដ៏ស្រស់ពោផង់របស់កម្ពុជានៅថ្ងៃ21ដល់25ខែសីហាខាងមុខនេះផងដែរចា៎អញ្ចឹងប្រហែលជាមានប្រិមត្តយ៉ាងច្រើនកំពុងតែទន្ទឹងចង់ដឹងហើយថាតើចាំមើលនៅពេលដែលការប្រកួតមកដល់នោះតើនឹងមានការបង្ហាញអ្វីខ្លះដោយកញ្ញាណាក់ស្រីណាទាក់ទងទៅនឹងវប្បធម៌ខ្មែរចា៎ចាញ់ចេញខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានខ្លីតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នានៅវីដេអូក្រោយៗទៀត